ប្រសាណាផ្សិតធម្មជាតិ៣ប្រភេទនៅក្នុងរដូវវស្សាអាចបង្កើតចំនួន 10 ទៅ 15 លានលីត្រត្រឹមរយៈពេល7ថ្ងៃ ប្រជាកសិករនៅស្រុកបន្ទាយស្រីស្រុកស្វាយលឿននិងស្រុកវ៉ារិនខេត្តសៀមរាបបានចាប់ប្រមូលផលផ្សិតក្ងោកផ្សិតទន្សោងផ្សិតកញ្ចោនិងផ្សិតផ្សេងទៀតនៅក្នុងតំបន់ចំការពូជឈើក្រញូងដែលជាអនុផលព្រៃឈើគ្រប់គ្រងដោយរដ្ឋបាលព្រៃឈើខេត្តសៀមរាប លោកសេងឡូននាយសង្កាត់រដ្ឋបាលព្រៃឈើកន្ទួតខណៈក្រៅនិងជាអ្នកគ្រប់គ្រងនៅតំបន់ចំការពូជឈើក្រញូងបានលើកឡើងថាបន្ទាប់ពីមានភ្លៀងធ្លាក់ជោគជាំនៅដើមខែកញ្ញានេះផ្សិតធម្មជាតិដូចជាផ្សិតក្ងោកផ្សិតទន្សោងផ្សិតកញ្ចោនិងមានផ្សិតផ្សេងៗទៀតបានហុចផលដល់ចេញពីធម្មជាតិក្នុងចំការក្រញូងដោយសារតែលក្ខខណ្ឌតំបន់នោះជាតំបន់ព្រៃត្រូវការពារដូច្នេះបងប្អូនប្រជាពលរដ្ឋដែលចូលមកប្រមូលផលផ្សិតទាំងនេះគ
ើរជារៀងរាល់ឆ្នាំនៅក្នុងរដូវវស្សាបងប្អូនប្រជាពលរដ្ឋបានសុំការអនុញ្ញាតពីមន្ត្រីជំនាញដើម្បីចូលទៅប្រមូលផលអនុផលធម្មជាតិនិងអាចបង្កើតប្រាក់ចំណូលសម្រាប់ទ្រទ្រង់ជីវភាពគ្រួសាររបស់ពួកគាត់លោកថាឆ្នាំនេះអនុផលផ្សិតមានការលូតលាស់ច្រើនជាងឆ្នាំកន្លងទៅនិងមានប្រជាពលរដ្ឋប្រមាណពី80ទៅ100នាក់មកប្រមូលផលជារៀងរាល់ថ្ងៃផងដែរគូបញ្ជាក់ថាតម្លៃផ្សិតទាំងនេះអាចលក់បានតម្លៃចាប់ពី 15,000 រៀលទៅ 20,000 រៀលនៅក្នុង1គីឡូក្រាមហើយប្រជាពលរដ្ឋអាចរកផ្សិតបានចន្លោះពី10ទៅ20គីឡូក្រាមនៅក្នុងម្នាក់ៗសរុបចំនួនដែលពលរដ្ឋរកបាននៅក្នុងមួយថ្ងៃបាន10ទៅ15លានរៀលនៅក្នុងមួយថ្ងៃមួយថ្ងៃហេតុនេះប្រសិនបើមានបងប្អូនណាយកពូជទាំងនេះមកបង្កាត់ដើម្បីផលិតលក់នៅក្នុងទីផ្សារគឺជាឱកាសបង្កើតប្រាក់ចំណូលរាប់លានរៀលនៅក្នុងមួយថ្ងៃមួយថ្ងៃ